សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានកម្រិតជាជំរំផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាងាយពាក់មីបង្ហោះរូបផ្អែមលែមប៉ុន្មានសន្លឹកផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងបំផុតដើម្បីជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកពាក់មីផ្ហោះរូបប៉ុន្មានសន្លឹកធ្វើឲ្យប្រិយមិត្តមានការផ្ទុះចាក្នុងការចាប់អារម្មណ៍យ៉ាងខ្លាំងនេះ សូមប្រិយមិត្តតាមដានទាំងអស់គ្នាតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយ ជ័យលិភីនៅក្នុងការប្រឡងនៅថ្ងៃទី1ខែមករាឆ្នាំ2009របស់ស្ថានីយ៍ លុយចិញ្ចឹមប្រពន្ធកូនខ្ញុំត្រូវតែថតពេលខ្លះអៀនពេលខ្លះភ័យពេលខ្លះប្រកែកពេលខ្លះចង់រត់ទៅធ្វើសំណងវិញតែទ្រាំដើម្បីប្រពន្ធកូនក្រោយពីឃើញបែបនេះហើយធ្វើឲ្យអ្នកគាំទ្រលោកបោះលោកពាក់មីជាច្រើនអ្នកបានខមមិនថាបងពាក់មីលំបាកហើយតែទ្រាំទ្រាំទៅដើម្បីប្រពន្ធកូន ដូចនេះដើម្បីឲ្យជ្រាបកាន់តែច្បាស់បន្ថែមនោះសូមប្រិយមិត្តតាមដានទស្សនានៅកម្រងរូបភាពខាងក្រោមទាំងអស់គ្នាថាតើលោកបានថតសកម្មភាពអ្វីខ្លះបានជាលោកបញ្ចេញអារម្មណ៍ថាពេលខ្លះភ័យពេលខ្លះអៀនពេលខ្លះខ្លាចពេលខ្លះក៏អៀនខ្មាស់គេដល់ថ្នាក់ចង់រត់គេចទៅធ្វើសំណងវិញនោះចា៎នេះហើយគឺជារូបភាពរបស់លោកពាក់មីដែលថតជាមួយស្រីស្អាតព្រមទាំងមានការគៀកកាយផ្អែមល្ហែម ជាមួយគ្នាធ្វើឲ្យលោកមានការបារម្ភដល់ថ្នាក់ភ័យផងអៀនផងយ៉ាងនេះតែនេះគឺជាពាក្យពេចន៍កំប្លែងរបស់លោកទីដឹងព្រោះថាការថតនេះគឺសិតតែជាមួយស្រីស្អាតទាំងអស់តែម្ដងហើយតារាកំប្លែងក៏ដូចជាតារាសម្ដែងថែមទាំងជាតារាចម្រៀងទៀតលោកពាក់មីធ្វើបានគ្រប់ជំនាញតែម្ដងអាចហៅបានថាជាតារាពហុជំនាញទៅហើយហេតុអ្វីបានជាបញ្ចេញថាចង់ទៅធ្វើសំណងវិញនោះ ជីវិតកំពុងតែជោគជ័យខ្លាំងហើយលោកពាក់មីនេះគឺជាសកម្មភាពក៏ដូចជារូបភាពស្អាតស្អាតក៏ដូចជារូបភាពប្លែកអារម្មណ៍ដែលប្រិយមិត្តរបស់លោកបានទទួលឃើញពីលោកពាក់មីគឺជារូបភាពបែបចា៎ចំណុចនេះអត្តបទមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតនោះសូមប្រិយមិត្តជួយ Subscribe និង Like ឆានែលរបស់ខ្ញុំសូមអរគុណនិងសូមគោរពលា